រឿងរ៉ាវដ៏គួរចាប់អារម្មណ៍ចំនួន7របស់កម្ពុជាអ្នកប្រាជ្ញនីកូឡាតេស្លាឈ្មោះរបស់លោកនីកូឡាតេស្លាត្រូវបានគេចាត់បញ្ចូលទៅក្នុងចំណោមបញ្ជីនៃកម្ពុជាអ្នកប្រាជ្ញនៅក្នុងសម័យទំនើបនៅក្នុងចាជីវិតរបស់លោកនីកូឡាតេស្លាមានរឿងចម្លែកចម្លែកច្រើនណាស់លោកនីកូឡាតេស្លាបានរួមចំណែកយ៉ាងច្រើននៅក្នុងវិស័យវិទ្យាសាស្ត្រនៅក្នុងវីដេអូនេះសូមអញ្ជើញលោកអ្នកទៅស្គាល់រឿងរ៉ាវដែលគួរចាប់អារម្មណ៍បំផុតរបស់លោកនីកូឡាតេស្លាចំនួន7ប្រហែលជារឿងរ៉ាវមួយចំនួននៅក្នុងចំណោម7នេះលោកអ្នកនឹងមិនទាន់បានដឹងទេសូមអញ្ជើញទស្សនាទៅមើលថាតើរឿងរ៉ាវទាំង7ពាក់ព័ន្ធជាមួយនឹងអ្នកប្រាជ្ញនីកូឡាតេស្លាមានអ្វីខ្លះទី1នីកូឡាតេស្លាចាប់កំណត់ឡើងនៅក្នុងពេលដែលមានព្យុះផ្គររន្ទះដ៏ធំមួយនីកូឡាតេស្លាត្រូវបានគេដឹងថាចាប់កំណើតនៅរំលងអាទ្រីតថ្ងៃទី9ចូលថ្ងៃទី10ខែកក្កដាឆ្នាំ1856នៅក្នុងពេលនោះមានព្យុះផ្គររន្ទះដ៏ធំមួយបានកើតឡើងយោងទៅតាមឈ្មោះដែលបង្កើតគាត់បានលើកឡើងថានៅពេលនោះគាត់ញោររន្ធត់យ៉ាងខ្លាំងហើយចាត់ទុកថានោះគឺជាប្រផ្នូលដ៏អាក្រក់មួយឈ្មោះបាននិយាយថានីកូឡាតេស្លានឹងខ្លាំងទៅជាក្មេងដ៏អាក្រក់បំផុតមួយប៉ុន្តែក្រោយមកម្ដាយរបស់គាត់បាននិយាយថាគាត់នឹងខ្លាំងទៅជាក្មេងដ៏ល្អនឹងផ្ដល់ការរីកចម្រើនដល់មនុស្សទី2លោកនីកូឡាតេស្លានិងលោកថូម៉ាអេឌីសិនមិនមែនជាសត្រូវស្លាប់រស់ដោយតែគេបានយល់នោះឡើយកន្លងមកធ្លាប់មានការបកស្រាយយ៉ាងខុសឆ្គងថាលោកនីកូឡាតេស្លានិងលោកថូម៉ាអេឌីសិនគឺជាសត្រូវស៊ីសាច់ហត់ឈាមជាការពិតណាស់ដំបូងឡើយលោកនីកូឡាតេស្លាធ្វើការឲ្យលោកអេឌីសិនប៉ុន្តែក្រោយមកគាត់បានលាឈប់ដើម្បីតាមចាប់ក្តីស្រមៃរបស់ខ្លួនការលាឈប់នេះកើតឡើងដោយសារតែមានតំណាងមួយពាក់ព័ន្ធជាមួយនឹងការបង្កើតចរន្តឆ្លាស់និងចរន្តចាប់លោកអេឌីសុនប្រកាន់ខ្ជាប់នៅគោលការណ៍បង្កើតចរន្តចាប់រីឯលោកនីកូឡាតេស្លាវិញមានគំនិតថាបង្កើតចរន្តឆ្លាស់ម្ល៉េះហើយបានជាគេចាត់ទុកថាចំនួនរវាងអ្នកទាំងពីរនេះគឺជាសង្គ្រាមចរន្តដែលគេហៅថា Current Wars មែនតើទៅនីកូឡាតេស្លាហើយនិងថូម៉ាអេឌីសុនមិនសូវខុសគ្នាពីលោក Bill Gates និងលោក Steve Jobs ទេម្នាក់គឺជាអ្នកធ្វើអាជីវកម្មដ៏ពូកែឆ្លាតវៃនិងម្នាក់ទៀតគឺជាអ្នកពូកែក្នុងការធ្វើទីផ្សារម្ដងមកកាលនៅពេលដែលលោកនីកូឡាតេស្លាឡើងធ្វើបទបង្ហាញអំពីអ្វីមួយលោកថូម៉ាអេឌីសុនបានទៅចូលរួមមិនតែប៉ុណ្ណោះនៅពេលដែលលោកនីកូឡាតេស្លាយកបតាហេតដោយភ្លើងឆេះបន្ទប់ពិសោធន៍របស់គាត់លោកថូម៉ាអេឌីសុនបានផ្ដល់បន្ទប់ពិសោធន៍ទៅឲ្យលោកនីកូឡាតេស្លាទីផងនេះបង្ហាញឃើញថាអ្នកក្លាហានស្រឡាញ់អ្នកក្លាហានពួកគេនៅតែគោរពគ្នាទី3លោកនីកូឡាតេស្លាប្រតិកម្មជាមួយនឹងគុជកម្រណាស់ដែលមនុស្សប្រតិកម្មជាមួយនឹងការសម្លឹងមើលទៅកាន់គ្រឿងអលង្ការជាពិសេសនោះគឺគុជដូចជាលោកនីកូឡាតេស្លាគ្មាននរណាម្នាក់ដឹងថាហេតុអ្វីបានជាលោកនីកូឡាតេស្លាប្រតិកម្មជាមួយនឹងគុជទេនៅពេលដែលគាត់សម្លឹងមើលគុជក្នុងរយៈពេលយូរបន្តិចគាត់នឹងចាប់ផ្ដើមមានអារម្មណ៍មិនស្រួលនេះគឺជាមូលហេតុមួយដែលលោកនីកូឡាតេស្លាកម្រជជែកលេងជាមួយមនុស្សស្រីណាស់ពីព្រោះថាមនុស្សស្រីជាច្រើននៅចំនួនគាត់តែងតែពាក់គ្រឿងអលង្ការជាគុជឧទាហរណ៍នៅថ្ងៃមួយលេខារបស់គាត់បានពាក់គ្រឿងអលង្ការគុជចូលទៅជួបគាត់ភ្លាមគាត់ស្រាប់តែមានអារម្មណ៍មិនស្រួលហើយក៏ឲ្យញៀងទៅផ្ទះយ៉ាងឆាប់រហ័សទី4នីកូឡាតេស្លាគឺជាអ្នកប្រាជ្ញដែលគ្មានទីលំនៅច្បាស់លាស់នីកូឡាតេស្លាគឺជាបុគ្គលដ៏មានឥទ្ធិពលនិងមានកេរ្តិ៍ឈ្មោះល្បីល្បាញជាមនុស្សដែលបានបង្កើតចំណេះដឹងពាក់ព័ន្ធជាមួយបច្ចេកវិទ្យានៅក្នុងការបង្កើតម៉ាស៊ីន X-ray ម៉ាស៊ីនទំនាក់ទំនងគ្មានខ្សែជាមួយនឹងចរន្ត AC ឬក៏ហៅថាចរន្តឆ្លាស់យ៉ាងណាក៏ដោយគាត់គ្មានទីលំនៅច្បាស់លាស់ទេ
ភ័យច្រើនស្ទើរតែពេញមួយជីវិតរបស់គាត់ទៅហើយគាត់មិនមានផ្ទះជារបស់ខ្លួនឯងទេគឺរស់នៅពីសន្តាគារមួយទៅកាន់សន្តាគារមួយជាញឹកញាប់ម្ចាស់សន្តាគារតែងតែដេញគាត់ចេញពីសន្តាគារដោយសារតែគាត់គ្មានលុយសម្រាប់បង់ថ្លៃស្នាក់នៅទី5នីកូឡាទេស្លាមានចក្ខុវិស័យដឹងមុនអំពីបច្ចេកវិទ្យាទំនើបៗជាច្រើនលោកនីកូឡាទេស្លាមានចំណុចដែលគួរចាប់អារម្មណ៍មួយនោះគឺការគិតរំបីអំពីបច្ចេកវិទ្យានាពេលអនាគតគាត់គឺជាមនុស្សដែលចូលចិត្តដើរនៅក្នុងមួយថ្ងៃក៏ដើរប្រហែលជា4ម៉ោងដោយគាត់និយាយថាការដើរធ្វើឲ្យគាត់គិតជាពិសេសនោះគិតទៅដល់បច្ចេកវិទ្យានៅក្នុងពេលអនាគតនៅចំពោះមុខនៃពាណិជ្ជកម្មច្រើនលោកនីកូឡាទេស្លាធ្លាប់បានបញ្ចេញគំនិតពាក់ព័ន្ធជាមួយបច្ចេកវិទ្យាក្នុងពេលអនាគតដូចជា smartphone wifi រថយន្តបើកបរដោយស្វ័យប្រវត្តិហើយនិងបច្ចេកវិទ្យាបញ្ញាសិប្បនិម្មិតក៏ប៉ុន្តែនៅសម័យកាលរបស់គាត់ពុំទាន់មានអ្នកវិនិយោគណាម្នាក់ជឿជាក់ថាទាំងនេះអាចខ្លាំងជាការពិតទេទី6លោកនីកូឡាទេស្លាជាមនុស្សដែលមានអនាម័យខ្ពស់ក៏ប៉ុន្តែខ្លាចគ្រូពេទ្យបំផុតអ្វីដែលបន្តថាលោកនីកូឡាទេស្លាមិនសូវមានលុយកាក់ច្រើនប៉ុន្តែរបៀបរបបរស់នៅប្រចាំថ្ងៃរបស់គាត់តាំងពីការសម្អាតខ្លួននិងការហូបចុកគាត់គឺជាមនុស្សដែលមានអនាម័យជាទីបំផុតប៉ុន្តែគាត់ក៏ជាមនុស្សដែលខ្លាចគ្រូពេទ្យផងដែរនៅពេលដែលគាត់ឈឺម្ដងៗគាត់បដិសេធមិនជួបគ្រូពេទ្យជាដាច់ខាតឧទាហរណ៍មានការមួយនោះគាត់ជួបគ្រោះថ្នាក់ចរាចរណ៍ស្ទើរតែស្លាប់បាត់បង់ជីវិតក៏គាត់មិនជួបនឹងទទួលការព្យាបាលពីគ្រូពេទ្យដែរទី7លោកនីកូឡាទេស្លាជក់ចិត្តដណ្ដារំជាមួយនឹងលេខ3លេខ6និងលេខ9នៅក្នុងពេលដែលលោកនីកូឡាទេស្លាកាន់តែធំពេញវ័យគាត់ចាប់ផ្ដើមសិក្សាអំពីគណិតវិទ្យាកាន់តែជ្រៅទៅនៅក្នុងគណិតវិទ្យានីកូឡាទេស្លាមិនត្រឹមតែសិក្សាទៅលើសម្បកលេខប៉ុណ្ណោះទេក៏ប៉ុន្តែសិក្សាទៅលើព្រលឹងនៃលេខទាំងអស់នោះទៀតផងនៅទីបំផុតទៅគាត់បានរកឃើញថាលេខចំនួន3គឺជាមូលដ្ឋានសំខាន់នៅក្នុងចក្រវាលដែលគាត់ហៅថាជាកន្លឹះឈ្មោះទៅកាន់ចក្រវាលនោះគឺលេខ3លេខ6និងលេខ9លោកនីកូឡាទេស្លាពិតជាជក់ចិត្តដិតអារម្មណ៍និងមានចំណាប់អារម្មណ៍ខ្លាំងហួសហេតុទៅលើលេខទាំង3នេះនៅពេលដែលគាត់ធ្វើដំណើរចូលទៅកាន់បន្ទប់នៃសន្តាគារណាមួយគាត់តែងតែជ្រើសរើសយកលេខដែលមានលេខ3លេខ6ឬក៏លេខ9ឬក៏លេខណាមួយដែលអាចចាយដាច់នឹងចំនួន3មិនតែប៉ុណ្ណោះមុនពេលដែលគាត់ចូលទៅកាន់អាគារណាមួយគាត់តែងតែដើរឆ្វែលជុំវិញអាគារនោះចំនួន3ជុំយ៉ាងណាក៏ដោយមកទល់នឹងពេលបច្ចុប្បន្ននេះពុំទាន់មានអ្នកប្រាជ្ញណាមួយអាចបកស្រាយថាតើលេខ3លេខ6និងលេខ9នេះគឺជាកន្លឹះឆ្ពោះទៅកាន់ចក្រវាលយ៉ាងដូចម្ដេចនោះឡើយប្រសិនបើលោកអ្នកចង់ដឹងបន្ថែមអំពីលោកនីកូឡាទេស្លាជាវិញ្ញាណប្រាជ្ញល្បីៗនៅក្នុងប្រវត្តិសាស្ត្រទាំងជនជាតិខ្មែរជនជាតិបរទេសព្រមទាំងគំនិតនៅក្នុងការរកស៊ីនិងការអភិវឌ្ឍខ្លួនសូមលោកអ្នករកជឿសិភៅផែនទីផ្នែកគំនិតដែលជាស្នាដៃរបស់អង្គការជាតិទាំងហូនេះគឺជាសិភៅអភិវឌ្ឍផ្នែកគំនិតផ្ដល់ចំណេះដឹងទាក់ទងនឹងសង្គមព្រមទាំងបទពិសោធន៍នៅក្នុងការរកស៊ីដើម្បីទិញសិភៅនេះនិងទទួលបានព័ត៌មានលម្អិតផ្សេងៗលោកអ្នកអាចទាក់ទងទៅកាន់ Page Facebook CTH Mindmap ដែលមានដាក់ដំណក់ជាប់ជូននៅក្នុង Caption នៃវីដេអូនេះ